ឡូបងប្អូនទាំងអស់គ្នាអូនវ៉ានីដាមកទៀតហើយបងអូនអើយនេះទឹកងូតទឹករួចណែទឹកងូតទឹករួចជូតបងប្អូនមើលយ៉ាទឹកងូតទឹករួចបងប្អូនជួយ Subscribe Channel អូនវ៉ានីដាមួយផងណែអូនបាន3ខែជាងហើយណាបងប្អូនណែឥឡូវទឹកក្រៅពីកែងបងប្អូនអស់គ្នាមុខរៀងយើងជូរទៅហើយមុខសើស្រស់ទេមើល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 មុខនេះអង្គុយបានបងប្អូនបាទពេលខ្លះគឺអង្គុយបានទេដាក់លោតដោយមើលសើចឯងបងប្អូនអើយត្រលត្រលដល់តែដើរថ្ងៃនេះដោយសារតែងេកនឹងទឹកក្រៅពីកែងអញ្ចឹងទៅរៀងអារម្មណ៍គេរៀងតាន់ពុកជ្រុលប្រហែលយកមើលតាពុកជ្រុលលោតដូចចាញ់ចែកអញ្ចឹងត្រលត្រលទុំឈ្នះទេតលដើរក៏នឹងនេះបងប្អូនបាទអោះជម្រាបលាបងម៉ែបងអូនមួយកោះជម្រាបលាមួយជម្រាបលាមួយម៉ែអរគុណពុកម៉ែបងអូនចូលមើលអូនយ៉ារស់រឿងហើយបងប្អូនអរគុណចាស់បងប្អូនជម្រាបលាបាទ